ថ្ងៃនេះខ្ញុំនឹងមកធ្វើការបង្កាត់ត្រីក្រឹមពីរពូជបញ្ចូលគ្នាចង់ដឹងថាលទ្ធផលយ៉ាងណាខ្លះតោះចឹងយើងទៅមើលវីដេអូទាំងអស់គ្នាសម្រាប់ត្រីក្រឹមឈ្មោះដែលខ្ញុំប្រើប្រាស់ក្នុងការបង្កាត់គឺជាពូជមហាឆៃដែលមានអាយុប្រហែលជា10ទៅ11ខែហើយប៉ុន្តែរូបរាងរបស់គេនៅតែស្អាតដដែលហើយសម្រាប់ត្រីក្រឹមញីដែលខ្ញុំប្រើប្រាស់ក្នុងការបង្កាត់គឺជាពូជ Nemo Galaxy ទាំងពីរពូជគឺខុសគ្នាដាច់តែម្ដងដោយសារតែត្រីក្រឹមឈ្មោះគឺជាពូជដែលមានឈាមព្រៃសម្រាប់ញីនេះគឺធម្មតាសម្រាប់កន្លែងបង្កាត់គឺខ្ញុំធ្វើការបង្កាត់នៅក្នុងធុងស្នោអ្នកនរគ្នាហើយខ្ញុំធ្វើការដាក់សារាយចូលហើយនឹងដាក់លឹកឆាត់ក្រៀមចូលដែរខ្ញុំដាក់ឈ្មោះចូលទៅមុនមួយថ្ងៃអ្នកនរគ្នាដើម្បីឲ្យឈ្មោះវាស៊ាំនឹងកន្លែងហើយវាអត់ផ្អើលដោយសារតែឈ្មោះរបស់យើងគឺវាមានឈាមព្រៃដូច្នេះហើយវាងាយនឹងផ្អើលហើយនេះគឺជាថ្ងៃបន្ទាប់អ្នកនរគ្នាឃើញថាត្រីរបស់យើងធ្វើពពុះឡើងច្រើនចឹងអាឈ្មោះរបស់យើងគឺត្រៀមរួចរាល់ក្នុងការបង្កាត់ដែរនៅម៉ោងប្រហែលជា5 6ល្ងាចគឺខ្ញុំធ្វើការប្រឡែងមីចូលទៅម្ដងបញ្ហាមួយដែលខ្ញុំបារម្ភខ្លាចទាំងត្រីរបស់យើងបង្កាត់អត់បានដោយសារតែមីវាមានទំហំរាងធំចឹងខ្លាចអាឈ្មោះវាគៀបអត់កើតមួយទៀតបើសិនជាត្រីក្រឹមញីរបស់យើងរាងធំជាងអាឈ្មោះវាអាចនឹងធ្វើការខាំអាឈ្មោះរបស់យើងដែរតែអ្វីដែលយើងអាចធ្វើបានគឺឥឡូវនេះគឺមានតែរងចាំមើលទាំងអស់គ្នាក្រោយពីប្រឡែងមីចូលហើយខ្ញុំធ្វើការបិទគ្របហើយនេះគឺជាព្រឹកថ្ងៃបន្ទាប់អ្នកនរគ្នាគ្រាន់តែបើកការបធុងចេញមកឃើញអាឈ្មោះវាដេញមីឡើងពេញធុងអ្វីដែលសំខាន់គឺអាឈ្មោះវាអត់ឲ្យមីនៅក្បែរពពុះរបស់វាទេពីព្រោះថានៅក្នុងពពុះរបស់វានេះគឺមានពងអ្នកនរគ្នាចឹងបានថាវាគៀបរួចរាល់ហើយចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៀតគឺយើងធ្វើការដកមីចេញហើយបើសិនជាយើងទុកមីនៅក្នុងនឹងទៀតអាឈ្មោះអាចនឹងដេញខាំមីរហូតចឹងទូនាទីមើលថែពងរហូតដល់ញាស់គឺធ្លាក់មកលើអាឈ្មោះរបស់យើងហើយពីថ្ងៃក្រោយមកឃើញថាពងត្រីរបស់យើងញាស់ហើយអ្នកនរគ្នាអ្នកនរគ្នាសង្កេតមើលឃើញពណ៌ខ្មៅខ្មៅនៅក្នុងពពុះហ្នឹងគឺជាកូនត្រីរបស់យើងហើយអ្នកនរគ្នាឃើញភ្នែករបស់វាខ្មៅខ្មៅក្រោយពីញាស់2ទៅ3ថ្ងៃទើបកូនត្រីរបស់យើងចេះទប់លំនឹងខ្លួននិងហែលទឹកបានដោយខ្លួនឯងក្នុងកំឡុងពេលហ្នឹងគឺអាឈ្មោះគឺមានតួនាទីសំខាន់មែនទែនក្នុងការមើលថែកូនរបស់វាបើសិនជាចង់ឃើញ update បន្តបន្តទៀតកុំភ្លេចចុច like ចុច share និង comment ម្នាក់មួយផងអរគុណច្រើន bye bye.